ទស្សនិកជនជាទីមេត្រីគណៈកម្មាធិការនៃអង្គការសហប្រជាជាតិបានអនុម័តនៅសេចក្តីព្រៀងដំណោះស្រាយចំនួន3ចំណុចដែលជំរុញឲ្យប្រទេសកូរ៉េខាងជើងបោះបង់ចោលនូវកម្មវិធីនុយក្លេអ៊ែរនេះបើតាមការចេញផ្សាយដោយសារព័ត៌មានកូរ៉េខាងជើងអយុនហាប់ដែលបានចេញផ្សាយនៅថ្ងៃទី29ខែតុលាឆ្នាំ2021គណៈកម្មាធិការនៃមហាសន្និបាតអង្គការសហប្រជាជាតិហៅកាត់ថា UNGA បានអនុម័តសេចក្តីព្រៀងដំណោះស្រាយចំនួន3ទាក់ទងនឹងកូរ៉េខាងជើងរួមទាំងការបញ្ជាក់ឡើងវិញនូវការបដិញ្ញាចិត្តឆ្ពោះទៅសម្រេចឲ្យបានការបោះបង់ចោលទាំងស្រុងនូវកម្មវិធីនុយក្លេអ៊ែររបស់ទីក្រុងព្យុងយ៉ាងនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងយុនហាប់នៅថ្ងៃសុក្រទី29ខែតុលាឆ្នាំ2021ក្នុងចំណោមដំណោះស្រាយចំនួន3ខាងលើមួយមានចំណងជើងថាដំណើរការរួមគ្នានៃសកម្មភាពភាពនឹងការសន្តិនិតម្រង់ទិសអនាគតឆ្ពោះទៅរកពិភពលោកដែលគ្មានអាវុធនុយក្លេអ៊ែរវារួមបញ្ចូលទាំងលក្ខខណ្ឌដែលអំពាវនាវឲ្យកូរ៉េខាងជើងបោះបង់ចោលនូវអាវុធនុយក្លេអ៊ែរផងដែរលក្ខខណ្ឌផ្សេងទៀតនឹងធ្វើឲ្យ UNGA បញ្ជាក់ឡើងវិញនូវការបដិញ្ញាចិត្តរបស់ខ្លួនចំពោះការបោះបង់ចោលទាំងស្រុងដែលអាចទៀងទាត់បាននិងមិនអាចត្រឡប់វិញបាននៃអាវុធនិងកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងស្របតាមដំណោះស្រាយរបស់ក្រុមប្រឹក្សាសន្តិសុខ UN ដែលពាក់ព័ន្ធដទៃទៀតឯកសារដែលអនុម័តមួយទៀតមានចំណងជើងថាសន្ធិសញ្ញាហាមឃាត់ការសាក់ល្បងអាវុធនុយក្លេអ៊ែរគ្រប់ជ្រុងជ្រោយផ្ដោតលើការអំពាវនាវរបស់ UNGA ឲ្យកូរ៉េខាងជើងគោរពតាមយ៉ាងពេញលេញចំពោះដំណោះស្រាយរបស់ក្រុមប្រឹក្សាសន្តិសុខ UN UNGA នឹងធ្វើការថ្កោលទោសជាថ្មីចំពោះការសាក់ល្បងអាវុធនុយក្លេអ៊ែរចំនួន6លើកដែលធ្វើឡើងដោយកូរ៉េខាងជើងដែលវារំលោភលើដំណោះស្រាយពាក់ព័ន្ធរបស់ក្រុមប្រឹក្សាសន្តិសុខនិងជំរុញឲ្យមានការអនុវត្តពេញលេញដោយទីក្រុងព្យុងយ៉ាង UNGA នឹងស្វាគមន៍រាល់កិច្ចខិតខំប្រឹងប្រែងនឹងការសន្ទនាដែលសម្ដៅសម្រាប់បានគោលដៅទាំងនេះរួមទាំងកិច្ចប្រជុំកម្ពុជាអន្តរជាតិកូរ៉េនិងកិច្ចប្រជុំកម្ពុជារវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងផងដែរគូបញ្ជាក់ថាប្រទេសកូរ៉េខាងជើងបានស្ថិតនៅក្រោមការដាក់ទណ្ឌកម្មជាច្រើនរបស់ក្រុមប្រឹក្សាសន្តិសុខ UN ដោយសារកម្មវិធីអាវុធរបស់ខ្លួនប៉ុន្តែកូរ៉េខាងជើងមិនបានសាក់ល្បងអាវុធនុយក្លេអ៊ែរនិងមីស៊ីលរយៈចម្ងាយឆ្ងាយទៀតឡើយចាប់តាំងពីចុងឆ្នាំ2017មកបរិយមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ